បាទកម្មវិធីព័ត៌មានពេលល្ងាចបានការឧបត្ថម្ភដោយក្រុមហ៊ុនទឹកដោះគោបាក់ឆောင်းជាទឹកដោះគោស្រស់ 100% ផលិតផលរបស់ប្រទេសថៃគុណប្រយោជន៍របស់បាក់ឆောင်းគឺជំនួយផ្នែកឲ្យភ្លឺថ្លាជួយការចងចាំឲ្យបានល្អជួយឆ្អឹងឲ្យរឹងមាំនិងលូតកម្ពស់ជួយទប់ស្កាត់មិនឲ្យមានជំងឺមកបៀតបៀន ជាមួយនឹងក្រុមហ៊ុនពងទាបាទក្រុមហ៊ុនពងទាម៉ាក់ហេរ៉ូជាផលិតផលរបស់ម៉ាឡេស៊ីមាន 6 រសជាតិញ៉ាំទៅមានរសជាតិឈ្ងុយឆ្ងាញ់ញ៉ាំហើយចង់ញ៉ាំទៀតបាទ